បាទសូមស្វាគមន៍ព្រះមិត្តទស្សនជនជាទីមេត្រីវិលមកកាន់កិច្ចសម្ភារភ្ញៀវប្រចាំថ្ងៃរបស់យើងថ្ងៃនេះដេលីខ្មែរមានការអញ្ជើញចូលរួមភ្ញៀវប្រចាំថ្ងៃគឺលោកយ៉នសវណ្ណលោកគឺជាអគ្គនាយកក្រុមហ៊ុន Bayon Serial Co Ltd ហើយប្រធានបទយើងបដោតសំខាន់យើងចង់ដឹងអំពីទស្សនៈទានរបស់អ្នកចំនួនយើងដែលមានកម្រិតកែច្នៃអង្គរសានក្រអូបទៅជាផលិតផលចំណីអាហារពិសេសយើងបដោតសំខាន់ទៅលើនំដែលកំពុងតែមានតម្រូវការក្នុងការទទួលទានរបស់ប្រជាពលរដ្ឋលម្អិតច្បាស់ជាមួយខ្ញុំនឹងលោកយ៉នសវណ្ណដូចតទៅបាទជំរាបសួរលោកយ៉នសវណ្ណបាទអរគុណលោកកញ្ញាដែលបានជើញចូលរួមហើយពិសេសមកដល់កាយឡៃដេលីខ្មែរតែម្ដងអរគុណលោកខ្លាំងណាស់ដែលបានចំណាយពេលវេលាដ៏មានសារៈសំខាន់របស់លោកខ្ញុំបានលើកមុនបន្តិចអំពីកិច្ចសភារបស់យើងថ្ងៃនេះយើងចង់រំលឹកអំពីតកតងទស្សនៈទានរបស់លោកដែលមានកំណត់កាយឆ្នៃអង្គសែនក្រអូបដែលយើងនឹងថាជាអង្គមួយដែលយើងជាប់ចំណាត់ថ្នាក់លេខ1 3ឆ្នាំជាប់គ្នាពលគឺថាអង្គនឹងកំពុងតែមានគេឈ្មោះល្បីល្បាញក៏ប៉ុន្តែលោកមានគំនិតមួយថាលោកបានកែច្នៃអង្គរសែនក្រអូបទៅជានំចំណីផលិតផលចំណីអាហារសម្រាប់ទទួលទានទៅវិញខ្ញុំចង់ដឹងដំបូងថាលោកមើលឃើញយ៉ាងម៉េចបានលោកកែច្នៃអង្គរសែនក្រអូបទៅជាផលិតផលនំសម្រាប់ទទួលទាននោះដែរសូមជម្រាបលោកអរគុណច្រើនអរគុណដល់សាប់អមៀនខ្មែរដេលីដេលីសហការីទាំងអស់ហើយដេលីខ្មែរដល់ដេលីខ្មែរបាទដែលអនុញ្ញាតឲ្យខ្ញុំផ្ដល់កិត្តិយសដល់ខ្ញុំមកអានចូលរួមបាទកាលមើលឃើញរបស់ខ្ញុំចំពោះអង្គសែនក្រអូបខ្ញុំបានមើលឃើញច្បាស់ថាតាមពិតទៅខ្ញុំជាមនុស្សម្នាក់ដែលមានសកម្មភាពដល់ខ្លាំងក្លាទៅសកម្មនៅក្នុងវិស័យស្រូវអង្គរកម្ពុជាបាទហើយខ្ញុំជាបុគ្គលដែលធ្លាប់ឈ្នះពានរង្វាន់ផ្នែកអង្គរក្រអូបគឺអង្គរសែនក្រអូបខ្ញុំឈ្នះនៅឆ្នាំ2017បាទអញ្ចឹង2017ហើយនឹង2019នេះខ្ញុំបានឈ្នះ4ពានរង្វាន់ទៀតបាទអញ្ចឹងអង្គរនេះខ្ញុំបានស៊ីជម្រៅទៅលើថាកាបូនីត្រាតហើយនឹងតម្រូវការរបស់សរីរាង្គកាយរបស់មនុស្សអញ្ចឹងសរីរាង្គកាយរបស់មនុស្សគឺត្រូវការសរីកាបូនីត្រាតហើយកាបូនីត្រាតហ្នឹងមានតួនាទីសំខាន់ណាស់ដែលទៅបង្កើតទៅជានឹងគ្លូកូសហើយគ្លូកូសហ្នឹងវាមានតួនាទីសំខាន់ហើយនឹងជាអាហារដ៏ចាំបាច់ដែលសរីរាង្គកាយយើងហ្នឹងត្រូវការបាទហើយគ្លូកូសហ្នឹងជាអាហារមួយដែលមានសវត្ថភាពហើយពោវៀនតូចនោះពោវៀនតូចនឹងអាចស្រូបយកអាចស្រូបយកពងការញ៉ាំទៅការញ៉ាំរបស់មនុស្សចូលទៅក្នុងក្រពះចូលក្នុងក្រពះហើយបានចេញពីក្រពះទៅអញ្ចឹងពោវៀនតូចកាបូនអ៊ីដ្រាតនឹងដែលជាតិសារធាតុមានសារធាតុគ្លូកូសនឹងបានគាត់ស្រូបយកអញ្ចឹងគាត់ស្រូបយកទៅក្នុងពោវៀនតូចនឹងតម្រាំនឹងតែកាលណាគាត់គេហៅ digested នឹង absorbed អញ្ចឹងកាលណាវារំលាយហើយនឹងវាស្រូបយកអញ្ចឹងវាបានមានសវត្ថភាពហើយមានធម៌ពុទ្ធគ្រាន់សម្រាប់រាងកាយរបស់មនុស្សអញ្ចឹងមនុស្សត្រូវការជាចាំបាច់នៅកាបូនអ៊ីដ្រាតបាទហើយបើសិនណាកាបូនអ៊ីដ្រាតហ្នឹងវាបំលែងទៅជាគ្លូកូសអញ្ចឹងកាបូនអ៊ីដ្រាតទាំងអស់នៅក្នុងអង្ករហ្នឹងវាមិនដូចគ្នាទេបាទតើតាតេសដោយអ្នកវិទ្យាសាស្ត្រនឹងបានដឹងថាកាបូនអ៊ីដ្រាតមួយណាដែលវា break down បើវារំលាយទៅកាលណាវារំលាយយឺតនឹងមានន័យថាវាវាលែងស្គាល់ទៅក្នុងឈាមនោះវាយឺតហើយកាលណាវាលែងលឿនពេកវាគ្រោះថ្នាក់បាទហើយដល់អញ្ចឹងខ្ញុំឃើញវាមានសារៈប្រយោជន៍ណាស់សម្រាប់សរីរាង្គកាយរបស់មនុស្សហើយកាបូនអ៊ីដ្រាតដែលមាននៅក្នុងអង្គរសែនក្រអូបដែលផលិតនៅក្នុងប្រទេសកម្ពុជាហ្នឹងអាចជួយសុខភាពពិភពលោកនៅលើពិភពលោកឲ្យមានសុខភាពប្រសើរឡើងពីព្រោះ
នៅលើពិភពលោកហ្នឹងមានបញ្ហាជាច្រើនគឺផ្នែកសុខភាពហើយមនុស្សទាំងអស់ហ្នឹងភាគច្រើនគឺទទួលទានអាហារហ្នឹងគឺហៅភាគច្រើនគឺគាត់ទទួលទានDibrutos គឺអត់បានទេគ្រូណាស់ណានិយាយរួមមើលគឺថាខ្ញុំឃើញថា Dibrutos ហ្នឹងទៅមើលនឹងឯកសាររបស់អង្គការ SAO អង្គការ FAO ហើយនិងអង្គការ WHO បាទគាត់បាននិយាយច្បាស់នៅក្នុងទំព័រទី66បាទវាអត់មានរំលាយចូលក្នុងពវៀនតូចទេដែលនេះជាបញ្ហាធ្វើឲ្យយើងបញ្ហារបស់យើងនៅពេលដែលយើងញ៉ាំទៅគឺថាបញ្ហាយើងធ្វើឲ្យយើងទីមួយគឺកើនទម្ងន់ហ្មងកើនទម្ងន់ហើយយើងអត់ដឹងហៅអត់ធ្វើឲ្យអត់ញ៉ាំអីសោះតែយើងកើនអញ្ចឹងយើងកើនទម្ងន់ហើយបញ្ហាមួយទៀតគឺយើងទៅប្រឈមនឹងជំងឺពួកសរសៃឈាមបេះដូងបាទអញ្ចឹងវាមានគ្រោះថ្នាក់ណាអញ្ចឹងតែអត់មានគ្រោះថ្នាក់ទាំងអស់មានតែកាបូនអ៊ីដ្រាតដែលមាននៅក្នុងក្របអង្គទេនៅក្របធញ្ញជាតិទេដែលជាមានសវត្ថិភាពអញ្ចឹងដើម្បីថែសុខភាពឲ្យបានរឹងមាំបាទឲ្យមានអាយុយឺនយូរគួរថាព្យាយាមទទួលទានអង្គណាដែលបានបញ្ជាក់ដោយអ្នកវិទ្យាសាស្ត្រដូចជាសែនកោបនឹងជាដើមបាទអញ្ចឹងបើមានសុខភាពអញ្ចឹងកែច្នៃមកដើម្បីរក្សាកាបូនអ៊ីដ្រាតហ្នឹងអញ្ចឹងក្រោយពេលដែលកែច្នៃហើយនេះកាបូនអ៊ីដ្រាតនៅសល់ 89% គឺកាបូនអ៊ីដ្រាតដល់ខ្ពស់បំផុតហើយល្អបំផុតហើយវាមានរលាយចូលក្នុងពោះវៀនតូចហើយពេលដែលកែច្នៃហើយនេះគាត់មានក្លូកូសគាត់គឺ10ក្រាមនៃ100ក្រាមអញ្ចឹងតើនំនឹង100ក្រាមបានមានក្លូកូស10ក្រាមបាទលោកយ៉នសវណ្ណស្ដាប់ទៅហាក់ដូចជារំភើបមែនទែនឃើញព្រឹត្តិការណ៍យើងចាប់ដើមមានគំនិតកែច្នៃអង្គរដូចជានំសម្រាប់ទទួលទានខ្ញុំឃើញថាការកែច្នៃហាក់ដូចជាមិនមែនជារឿងងាយស្រួលទេការផលិតដែលលោកធ្វើនេះគឺមើលទៅហាក់ដូចជាពិបាកដែរលោកស្រាវជ្រាវប្រមាណឆ្នាំទម្រាំលោកចេញនៅប្រភេទនំនេះតាំងក៏ពិតទៅទម្រាំបាននំនេះមួយមិនមែនមានតែខ្ញុំទេម្នាក់ឯងទេគឺថាសំបីតាមន្ត្រីជាន់ខ្ពស់ដែលនៅក្នុងថ្នាក់ដឹកនាំជាន់ខ្ពស់ដែលនៅទាំងក្រមប្រកាសសន្តិសុខស្បៀងនិងអាហារូបត្ថម្ភក៏លោកឯកភាពហើយលោកអនុញ្ញាតឲ្យយក logo មកប្រើនៅក្នុងនេះអញ្ចឹងដោយសារមើលឃើញពីអត្ថប្រយោជន៍អញ្ចឹងនំនេះគឺជាអាហារូបត្ថម្ភបាទផ្នែកមួយដែលអាចជួយជំរុញដែលជួយរួមចំណែកធ្វើឲ្យប្រសើរឡើងពីព្រោះនៅកម្ពុជាសប្តាហ៍ថ្ងៃនេះកំពុងបញ្ហាប្រឈមគឺជំងឺកង្វះអាហារូបត្ថម្ភបាទហើយដល់អញ្ចឹងទៅកាលណាគាត់ទទួលទានទៅគាត់អាចជួយច្រើនណានំនេះហើយនំនេះកែច្នៃហើយក៏នៅមានវីតាមីន B អងដល់ទៅថា3ក្រាមហើយវីតាមីន B អងមានសារៈសំខាន់ណាជួយផ្នែកជំងឺសរសៃឈាមបេះដូងអញ្ចឹងបើសិនមកខ្វះនឹងគឺអាចជួបជំងឺសរសៃឈាមបេះដូងហើយនៅក្នុងហ្នឹងក៏មានអំបិលចំនួន80បាទ80ជាងមីលីក្រាមអញ្ចឹងជាចំនួនមួយដ៏ល្អព្រោះអំបិលមានសារធាតុមួយសូដ្យូមមានសារធាតុមួយទៅជួយទប់លំនឹងទឹកនៅក្នុងរាងកាយបាទអញ្ចឹងនំនេះគឺថាធ្វើឡើងប្រកបតាមស្របតាមមាត្រដ្ឋានបច្ចេកទេសរបស់ថ្នាក់ជាតិហើយនិងថ្នាក់អន្តរជាតិបច្ចុប្បន្នបានការទទួលស្គាល់ពីខាងរដ្ឋាភិបាលឬក៏យ៉ាងម៉េចដែរនំនេះត្រូវបានចុះបញ្ជីការត្រឹមត្រូវតាមនៅក្រសួងឧស្សាហកម្មអញ្ចឹងមានលេខបញ្ជីការនេះលេខបញ្ជីការរបស់គាត់នេះទៅនៅលេខនេះ
ជាទស្សនៈបាទលោកចង់ឲ្យនំនឹងខ្លាចនំមួយដែលអាចលក់នៅចែកចាយទូទាំងប្រទេសកម្ពុជាឬក៏លោកគ្រាន់តែប្រិតលេងលេងដើម្បីចង់ធ្វើតេស្តទេនំនេះមិនមែនជារឿងលេងសើចទេការធ្វើឡើងគឺតម្រូវទៅតាមប្រព័ន្ធនៃសរីរាង្គកាយអញ្ចឹងសរីរាង្គកាយរបស់មនុស្សគឺត្រូវការកាបូនអ៊ីដ្រាតបាទអញ្ចឹងសរីរាង្គកាយរបស់មនុស្សมันมันត្រូវការអ្វីដែលច្រើនឧទាហរណ៍ថាដូចជាស្ករខ្លះវាអត់មានរំលាយហើយនឹងបឺតចូលក្នុងវិញ្ញាណទូចដូចហ្វ្រុកតូសដូចហ្វ្រុកតូសអញ្ចឹងហ្វ្រុកតូសគឺប្រភេទទឹកសេជៈអាទឹកភេសជ្ជៈធ្វើពីផ្លែឈើអញ្ចឹងពួកស្ករដែលមកពីផ្លែឈើគេហៅថាហ្វ្រុកតូសអញ្ចឹងហ្វ្រុកតូសហ្នឹងគឺប៉ះពាល់ដោយសារវាអត់រំលាយអាហារទៅហើយផលលំបាករបស់វាគេហៅហានិភ័យរបស់គាត់គឺកាលណាយើងញ៉ាំអាហ្នឹងទៅធ្វើឲ្យយើងកើនតម្ងន់ហើយនឹងជប់នឹងជំងឺសរសៃឈាមបេះដូងហើយជំងឺសរសៃឈាមបេះដូងច្រើនណាស់ណាមានទាំង high blood pressure stroke heart attack panvoc diabetic អញ្ចឹងមានច្រើនតែអញ្ចឹងទៅយើងធ្វើអានេះក្នុងគោលបំណងមួយចូលរួមចំណែកចូលរួមចំណែកដើម្បីធ្វើឲ្យសុខភាពប្រសើរឡើងសម្រាប់អ្នកទទួលទានហើយក៏ចូលរួមចំណែកដល់ធំធេងក្នុងការធ្វើឲ្យតម្លៃរបស់កសិផលរបស់កសិករមានភាពមានតម្លៃប្រសើរឡើងតាមរយៈរបស់ល្អថ្ងៃខាងមុខ 100% គឺតម្រូវការជាដាច់ខាតត្រូវតែចុះកិច្ចសន្យាដាប់ដុះជាមួយនឹងកសិករបាទព្រោះអ្នកទទួលទានចង់បានរបស់ល្អអញ្ចឹងតោះតាចុះបើសិនបើមិនចុះកិច្ចសន្យាដាប់ដុះទេការផលិតរបស់យើងអង្គរចេញមកអត់ល្អអត់សឹកអត់ល្អទេអានឹងថ្ងៃក្រោយទៅអាចនេះហើយអញ្ចឹងស៊ីសងនឹងតម្រូវការនៃដល់ផលិតកម្មនៃការផលិតនំផលលោកជារឿងត្រឹមត្រូវពីព្រោះរបស់ល្អត្រូវតែភ្ជាប់គ្នាពីកសិដ្ឋានមកដល់នឹងអ្នកទទួលទានបាទបូតសំខាន់ណាគឺថាត្រូវដឹងថាផលិតផលហ្នឹងផលិតមកពីវត្ថុធាតុដើមអីហើយការដាំដុះនៅឯណាបាទហើយដាំដុះរបៀបម៉េចអញ្ចឹងសំខាន់ណាស់ហើយការដាំដុះនឹងស្របតាមការណែនាំរបស់ក្រសួងកសិកម្មដែរអត់បាទតាមការណែនាំរបស់ក្រសួងកសិកម្មដែរក្រសួងកសិកម្មលោកខំបរៀនប៉ុន្តែកន្លងមកគឺយើងកម្ពុជាមានភាពជោគជ័យខ្ពស់ដោយសារការផលិតអង្ករហើយនឹងការផលិតអ្វីៗទាំងអស់ហ្នឹងគឺស្របតាមស្តង់ដារជាតិនិងអន្តរជាតិដោយសារការបង្រៀនរបស់ក្រសួងកសិកម្មហើយនឹងរាជរដ្ឋាភិបាលបាទក្នុងការធ្វើឲ្យប្រសើរឡើងនៅថេថារចនាសម្ព័ន្ធបាទលោកសវណ្ណបច្ចុប្បន្នមានលក់នៅទីណាខ្លះហើយនំរបស់លោកនំបេរ៉ាម៉ូនំបេរ៉ាម៉ូនេះមានមិនទាន់មានវត្តមាននៅលើទីផ្សារនៅឡើយទេអាចកន្លងមកបាទអាចនឹងកន្លងមកគឺយើងកំពុងតែចែកជូនអតិថិជនរបស់បេតាម៉ូដើម្បីទទួលថ្លៃនៅពេលដែលគាត់ទិញកោយើងថែមជូនឲ្យគាត់មកប្រអប់មកប្រអប់នៅពេលចូលឆ្នាំហ្នឹងអញ្ចឹងមកទល់ថ្ងៃនេះយើងមានលក់តនៅក្នុងហាងរបស់យើងហើយពងតរៀបចំបែបបត់ចូលទៅក្នុងខាង Aeon បាទតាមផ្សារណាតឯជាបានតាមផ្សារម៉ាតតាមអីហ្នឹងលោកសវណ្ណលោកមានកំណត់កែច្នៃអង្គរតែសែនក៏អុកឬក៏លោកមានកំណត់ពង្រីកអានឹងឲ្យមានវិសាលភាពធំសិនហើយលោកអាចគិតថាប្រភេទអង្គរផ្សេងទៀតលោកបានពិចារណាកែច្នៃដូចនេះដែរឬយ៉ាងម៉េចបាទនៅក្នុងជីវិតរបស់ខ្ញុំបានធ្វើអង្គរសែនក្រអូបមួយហើយ
ចឹងខ្ញុំបានមើលឃើញអង្គផ្សេងទៀតដែលថាមានអត្ថប្រយោជន៍ដល់អ្នកទទួលទានហើយនិងកសិករបាទហើយបំណងរបស់ខ្ញុំដែលខ្ញុំចង់មួយទៀតក្នុងនាមជាសមាជិកនៃសមាជិកក្រុមការងារស្រូវអង្គហើយនឹងជាដែលបង្កើតឡើងដោយរាជរដ្ឋាភិបាលនៃដែលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនបាទអញ្ចឹងក្នុងនាមខ្ញុំជាសមាជិកនៃក្រុមការងារស្រូវអង្គខ្ញុំសម្លឹងឃើញពូជមួយដែលពូជហ្នឹងល្អសម្រាប់សុខភាពរបស់អ្នកទទួលក៏មានសក្តានុពលខាងសេដ្ឋកិច្ចជួយឲ្យជួយឲ្យអ្នកទទួលទាននឹងមានសុខភាពប្រសើរឡើងបាទអញ្ចឹងខ្ញុំកំពុងតាសិក្សាហើយនឹងខ្ញុំសង្ឃឹមថាខ្ញុំនឹងបានរបាយការណ៍នៅពេលនៅខ្លីពីខាងសិង្ហបុរីបាទអញ្ចឹងទៅខ្ញុំនឹងធ្វើសំណើខ្ញុំនឹងធ្វើរបាយការណ៍និងដាក់ជូនទៅអាដាមប្រធានក្រុមការងារខាងស្រូវអង្គហ្នឹងហើយនឹងជូនទៅសម្ដេចនាយកដើម្បីឲ្យដឹងថាយកអង្គហ្នឹងប្រភេទហ្នឹងដែលមានអត្ថប្រយោជន៍មិនមិនអញ្ចឹងខ្ញុំត្រូវទៅសេរៀបរាប់ជាច្រើនអញ្ចឹងណាបាទទៅសេក្នុងនាមជាសមាជិកខ្ញុំត្រូវថាធ្វើអ្វីមួយឲ្យបានក្នុងជីវិតរបស់ខ្ញុំអញ្ចឹងជីវិតរបស់ខ្ញុំខ្ញុំបានធ្វើសែងប្រអប់ហើយមួយទៀតគឺអ្វីដែលខ្ញុំចង់បានគឺខ្ញុំចង់ដាក់គាត់ជាឈ្មោះសែនជ័យអញ្ចឹងហ៎អញ្ចឹងជាឈ្មោះដ៏ល្អហើយយើងងាយស្រួលក្នុងការចងចាំរបស់យើងដែរហើយឈ្មោះនំនេះពីដើមឡើងក៏ខ្ញុំដាក់មុនដំបូងខ្ញុំបង្ហាញវត្តមាននៅខេត្តកំពតខ្ញុំដាក់សែនឈ្ងុយខ្ញុំស្រឡាញ់ពេកបាទអញ្ចឹងពូជនំនេះឆ្ងាញ់មែនហើយឈ្ងុយមែនប៉ុន្តែក៏អត់បាត់ទៅណាដែរដោយសារខាងពាណិជ្ជកម្មចុះអត់បានទេដល់អញ្ចឹងទៅបានត្រឡប់មកដាក់ឈ្មោះជានំបេតាម័រវិញប៉ុន្តែនៅលក្ខណៈពិសេសវាបេតាម័រមិនគឺសែនឈ្ងុយបេតាម័រគឺជាឈ្មោះនៃ brand របស់ group Bayon Cereal ទេបាទអញ្ចឹងក៏អញ្ចឹងលក្ខណៈពិសេសរបស់នំហ្នឹងគឺនៅតែរក្សាសែនឈ្ងុយដដែលទេអញ្ចឹងអត់មានអីទៅឆ្ងាយតែគ្រាន់ថាការចុះបញ្ជីពាណិជ្ជកម្មនិងការកោះចុះកម្មសិទ្ធិបញ្ញាបើសិនជាដាក់នំបេតាម័របេតាម័រវាជាប្រែនខ្ញុំដែលក្រសួងឲ្យកម្មសិទ្ធិបញ្ញាហ្នឹងណាតែបើសែនឈ្មោះក៏អត់ឲ្យទេបាទលោកចន់សេវ័នរដ្ឋាភិបាលក៏បានលើកទៅចិត្តដល់ផលិតករយើងក្នុងការកែច្នៃកសិផលកម្ពុជាពិសេសកសិកម្មតែម្ដងលោកសេវ័នយល់ថាការកែច្នៃរបស់លោកហ្នឹងវាស្របទៅនឹងអ្វីដែលរដ្ឋាភិបាលចង់បានពិសេសការកែច្នៃរបស់ហ្នឹងវាឲ្យមានគេហៅថាតម្លៃបន្ថែមសម្រាប់កសិផលកម្ពុជាបាទពេលដែលយើងកែច្នៃចេះនឹងបានគេហៅថាមាន value add បាទអញ្ចឹងបើសិនជាយើងនៅតែលក់អង្គហើយនឹងនាំអង្គចេញគឺអត់មានទេ value add អត់មានទាំងអស់អញ្ចឹងកាលណាខ្ញុំនៅនាំអង្គពីមុនក៏ខ្ញុំជួបការលំបាកដែរខ្ញុំចង់ឲ្យភ្ញៀវទទួលទីជូនអង្គក៏យ៉ាងតិចបំផុត700ក្រាមបាទអាកញ្ចប់តូចរបស់ខ្ញុំអញ្ចឹងពីដើមឡើយខ្ញុំជូនភ្ញៀវមិនមែន700ក្រាមទេមានជូនភ្ញៀវតាំងពី25គីឡូអញ្ចឹងតម្លាក់មក10គីឡូក្រោយមកមានបំបែកមក5គីឡូទៀតដល់ក្រោយមកទៀតមានតម្លាក់មក7ខាំបាទដល់ឥឡូវខ្ញុំបានកែច្នៃទៅហើយចង់ស្គាល់ថារសជាតិអង្ករនេះឆ្ងាញ់យ៉ាងណាអញ្ចឹងខ្ញុំជូនដល់នំមួយបានហើយអញ្ចឹងខ្ញុំជូនដល់នំមួយហើយនំហ្នឹងតែ3ក្រាមកន្លះហើយបាទអញ្ចឹងគាត់អាចភ្លក់បានហើយគាត់អាចដឹងដឹងរសជាតិហើយអញ្ចឹងទៅរសជាតិជានៅធម្មជាតិទាំងស្រុងហើយដែលថាយើងមានមោទនភាពមែនដែលថានៅក្នុងប្រទេសយើងគេថាមាន raw material ដ៏ល្អហើយយើងកែច្នៃទៅជានំហើយមានដល់ជារសហើយអាច
មានផលចំណេញដល់គួរតែចាប់ដើមនាំគ្នាកែច្នៃកសិផលកម្ពុជាដើម្បីជាផលិតផលសម្រាប់លោកធ្វើនឹងទេរយ៉ាងម៉េចពីព្រោះអាហ្នឹងវារួមចំណាយសំខាន់ដែរសម្រាប់ជួយសេដ្ឋកិច្ចជួយអាហ្នឹងតម្លៃការងារដល់ពលរដ្ឋយើងបាទបាទល្អតាមកពុទៅវាតេតិនលើអាជីវកររៀងរៀងខ្លួនដែលខិតខំប្រឹងប្រែងធ្វើម៉េចឲ្យមានទំនិញចរាចរនៅលើទីផ្សារបាទហើយរដ្ឋាភិបាលសំខំខំគ្រប់បែបយ៉ាងបាទដើម្បីដោះស្រាយបញ្ហាទីផ្សារដែលប្រឈមព្រោះទីផ្សារបញ្ហាសំខាន់គឺរបាំងពាណិជ្ជកម្មបាទអញ្ចឹងរបាំងពាណិជ្ជកម្មហ្នឹងគឺថារដ្ឋាភិបាលក៏ទៅដោះបានហើយដោះបានហើយដល់អញ្ចឹងត្រូវក៏ដោះបានដល់អញ្ចឹងដោះបានរបាំងពាណិជ្ជកម្មដើម្បីយកទំនិញចូលប៉ុន្តែយកទំនិញចូលមិនមែនជាទូនាទីរបស់រដ្ឋាភិបាលទេមិនមែនទូនាទីរបស់ក្រសួងពាណិជ្ជកម្មទេបាទគឺទូនាទីរបស់ពាណិជ្ជករនៅទូទាំងប្រទេសហ្នឹងត្រូវខំប្រឹងថាខ្លួនត្រូវធ្វើអីមួយឲ្យបានដើម្បីយកទៅប្រកួតប្រជែងជាមួយនឹងទីផ្សារដើម្បីទប់នឹងការនាំចូលរបស់គេអាហ្នឹងជារឿងប៉ិតបាទមិនមែននេះទេតើសំខាន់បំផុតគឺពលរដ្ឋគ្រប់រូបហ្នឹងដែលថាមានបំងជាផលិតករដែលនេះខំពលរដ្ឋគ្រប់រូបហើយនឹងប្រជាជនទាំងអស់ហ្នឹងគឺថាត្រូវតែខំទាំងអស់គ្នាហើយជាសក្តីបំណងហើយជាសក្តីវាសនារបស់ខ្ញុំគឺមានតែមួយគត់ខ្ញុំសូមផ្ដាំថាសូមកសិករទាំងអស់នោះកុំលក់ដីឲ្យសោះបាទដីកសិកម្មកាន់តែរួមតូចហើយអញ្ចឹងកម្ពុជាមានសក្តានុពលដ៏ធំធេងក្នុងការធ្វើឲ្យសុខភាពប្រសើរឡើងតាមរយៈនៃការដាំដុះអង្ករដ៏ល្អនៅក្នុងប្រទេសកម្ពុជាអញ្ចឹងគ្មានទឹកដីណាល្អជាងទឹកដីកម្ពុជាទេបាទគឺជាទឹកដីដ៏ល្អដែលមានអាកាសធាតុល្អមានថ្នាក់ដឹកនាំល្អអញ្ចឹងល្អទាំងអស់អញ្ចឹងខំប្រឹងទាំងអស់គ្នាទៅកុំលក់ឲ្យសោះដាច់ខាតណានេះជាបំណងប្រាថ្នារបស់ខ្ញុំក្នុងបេតាមររបស់លោកលោករំពឹងថានឹងមានកេរ្តិ៍ឈ្មោះនៅលើទីផ្សារអន្តរជាតិទេហើយកម្ពុជាអាចនឹងបញ្ជូននំនងចេញទៅក្រៅប្រទេសបានដែរឬយ៉ាងណាអរគុណច្រើនញ៉ាជាសំណួរដ៏ល្អនំបេតាមរគឺជានំដ៏ល្អដែលមានផ្ទុកកាបូនអ៊ីដ្រាតនៅកាបូនអ៊ីដ្រាតដ៏ល្អដោយកាបូនអ៊ីដ្រាតនេះมันទាន់កែច្នៃมันទាន់ modify ឡើយទេมันមិនមែនជា modify stage អញ្ចឹងទាន់តែយល់ពី modify stage បាទអញ្ចឹងទាន់តែយល់ពីម្សៅដែលកែច្នៃនេះនំបេតាមរមិនមែនជាម្សៅដែលកែច្នៃទេបាទអញ្ចឹងនំបេតាមរនៅជាកាបូនអ៊ីដ្រាតដ៏ល្អអញ្ចឹងកាបូនអ៊ីដ្រាតហ្នឹងគឺជាអាហារដ៏ចាំបាច់របស់សរីរាង្គរបស់មនុស្សគ្រប់ពូជសាសន៍ទាំងអស់បាទអញ្ចឹងប្រសិនបើគាត់ស្គាល់ពីកាបូនអ៊ីដ្រាតចឹងគាត់ត្រូវតាទទួលទានហើយគាត់ត្រូវតាគ្រប់តរហើយបើសិនគាត់មិនទទួលទានកាបូនអ៊ីដ្រាតទេគឺគាត់ទោះណាស់ពួកកាបូនអ៊ីដ្រាតទៅបង្កើតបានជាឌីក្លូកូសបាទអញ្ចឹងបើគាត់គិតពីកាបូនអ៊ីដ្រាតអញ្ចឹងគាត់ទៅញ៉ាំពួក modify stack អញ្ចឹងគាត់ទោះណាស់ហើយគាត់ទោះណាស់ខ្លាំងគេគឺពួងទី1គឺ weight gain កើនទម្ងន់ហើយទី2គឺ cardiovascular disease អញ្ចឹងជំងឺប្រព័ន្ធសរសៃឈាមបេះដូងឯងហើយបើសិនណាចង់ច្បាស់ជាគឺចូលទៅមើល carbohydrate in human nutrition បាទ page 66អញ្ចឹងចូលទៅមើលពីអារបបអាហារ carbohydrate នៅក្នុងចំណីអាហាររបស់មនុស្សហើយគឺទំព័រទី66អញ្ចឹងទៅបើកមើលទៅអត់មាននរណាដែលថាមួយគឺលាក់បាំងទេនៅលើពិភពលោកនេះគឺមានតែប្រទេសកម្ពុជាទេដែលមានបើករបៀបគាត់ថា
លទ្ធិប្រជាធិបតេយ្យមានសេរីភាពគ្រប់គ្រាន់ក្នុងការស្វែងរកនិងស្រាវជ្រាវហើយអាចយកឯកសារបានដោយឥតគិតលុយបាទហើយបើសិនបើប្រទេសគេវិញខ្ញុំឃើញគាត់ណាឯកសារឯកសារដែលកាបូនីត្រាតហ្នឹងកាបូនីត្រាតអ៊ីនហ្យូមិននូទ្រីសិនហ្នឹងមួយឆ្នាំត្រូវបង់ជាង $10,000បាទនឹងប្រទេសគេហើយប្រទេសខ្មែរគឺអាចយកបានហើយស្របច្បាប់ទៀតនេះដែលជាឱកាសដ៏ល្អសម្រាប់ពលរដ្ឋទាំងអស់គ្នាអញ្ចឹងគេគូថាខិតខំទាំងអស់គ្នាទៅដើម្បីឲ្យប្រទេសយើងមានមុខមានមាត់នៅលើឆាកអន្តរជាតិហើយនំនេះនឹងមានវត្តមានដ៏ខ្លីនៅលើឆាកអន្តរជាតិពីមុននំល្អនរណាក៏ចង់បានដែរនរណាមិនចង់បានអាយុវែងជាផែនការរបស់លោកអាចនឹងនាំទៅប្រទេសណាអាចជាជំនាញដំបូងដោយសារយើងដឹងថាផលិតផលកម្ពុជាយើងមានការកែច្នៃច្រើនហើយផលិតផលដែលមានគេឈ្មោះអាចនាំចេញជាតិចូលទីផ្សារអន្តរជាតិហាក់ដូចជាមានតិចនៅឡើយលោកចន្ទសិវ័នអានឹងពិតជាត្រឹមត្រូវដោយសារទី1គឺថាប្រទេសយើងគឺថាយើងជាប្រទេសដែលនាំចេញកក្រោយគេបាទអញ្ចឹងណាដល់ឥឡូវយើងមកចាប់ផ្ដើមយកកមកធ្វើនំអញ្ចឹងក៏នៅតែក្រោយគេដែរពេលខ្លះនៅទីសាអន្តរជាតិក៏អត់តន់ស្គាល់យើងទេបាទក៏អត់តន់ស្គាល់យើងទេអញ្ចឹងដល់ពេលអញ្ចឹងយើងទោះតែខំប្រឹងទាំងអស់គ្នាតាមរយៈបណ្ដាញសង្គមតាមរយៈអីទៅនឹងយូរទៅនឹងសាយភីនឹងសាយភីគេដឹងថាយើងមានរបស់ល្អដែលមិនអាចកាត់ថ្លៃបានអញ្ចឹងតម្លៃក៏សមស្របអញ្ចឹងអាចទទួលហូបបានដែរអញ្ចឹងគាត់ត្រូវថាទិញឯងខ្លាចតែយើងអត់មានរបស់มันល្អទេខ្លាចតែរបស់យើងมันល្អតែរបស់ល្អគឺនរណាក៏ចង់បានដែរនរណាក៏ចង់ហូបដែរនេះមិនមែនជាលើកទី1ទេដែលលោកផលិតអង្គរធ្វើជំនុំឲ្យលោកអាចនឹងមានអីថ្មីទៀតទេនៅពេលខាងមុខជាផែនការរបស់ក្រុមហ៊ុនបាយ័នសេរីលបលោកទេបើតាមការពិតទៅខ្ញុំធ្វើនេះបានហើយតែអញ្ចឹងទៅថ្ងៃក្រោយទៅខ្ញុំអាចឈានទៅធ្វើអីទៀតក៏បានដែរធ្វើមួយមួយមួយទៅហ្នឹងហើយតាមលទ្ធភាពដែលខ្ញុំធ្វើបានអញ្ចឹងហ្នឹងពួកអ្វីដែលខ្ញុំចេះដឹងគឺតាមរយៈសភាពាណិជ្ជកម្មបាទដែលចូលរួមសិក្ខាសាលាហើយនិងសហព័ន្ធស្រូវអង្គរខ្ញុំចូលរួមដល់ច្រើនហើយចុងក្រោយនេះគឺខ្ញុំទៅសភាពាណិជ្ជកម្មបានអនុញ្ញាតខ្ញុំទៅឲ្យចូលរួមប្រជុំចូលរួមសិក្ខាសាលានៅក្នុងបាទនៅប្រទេសសិង្ហបុរីជាមួយនឹងក្រសួងឧស្សាហកម្មតែអញ្ចឹងទៅថ្ងៃហ្នឹងគឺគេនិយាយពីឧស្សាហកម្ម4ចុចបាទអញ្ចឹងទៅតែនេះហើយជាចំណេះដឹងដែលខ្ញុំទទួលបានពីការចូលរួមអញ្ចឹងការចូលរួមមានសារៈសំខាន់ណាស់អញ្ចឹងណាអញ្ចឹងខ្ញុំដឹងច្បាស់ពីឧស្សាហកម្ម4ចុចអញ្ចឹងទៅខ្ញុំយល់ដឹងពីការធ្វើចំណីអាហារហ្នឹងគឺការតាមមានទំនុកចិត្តនិងច្បាស់លាស់ស្របតាមស្តង់ដារជាតិនិងអន្តរជាតិបាទបាទនំពេតាមរបស់លោកហ្នឹងនឹងអាចក្លាយជានំមួយជាជំរើសរបស់ប្រជាប្រដ្ឋកម្ពុជាទទួលទានជំនួសនឹងនំដែលគេនាំចូលបច្ចុប្បន្នលោកសវណ្ណដឹងហើយបើយើងក៏លេខមើលទីផ្សារហាក់ដូចជាមានការប្រកួតប្រជែងខ្លាំងមែនទែនលើទីផ្សារហ្នឹងហើយវត្តមាននំរបស់លោកអាចជំនួសបានផលិតផលនំផ្សេងទៀតដែលនាំចូលពីប្រទេសជិតខាងបានដែរយ៉ាងម៉េចដែរអរគុណច្រើនតាំងក៏ពិតទៅនំនេះគឺជានំមួយដ៏ល្អដែលជាឱកាសមួយដ៏ល្អបាទហើយមានអាចជ្រៀតវត្តមានរបស់ខ្លួនទៅតាមសាលារៀនបានបាទពីព្រោះនំនេះធ្វើតាមស្តង់ដារអន្តរជាតិបាទអញ្ចឹងនំនេះគឺมันមានពួកសាក់រុសទេអញ្ចឹងកាលណាមើលមូលហេតុអីបានចង់ដឹងគុណភាពនំនឹងយ៉ាងម៉េចទោះតែយកនំហ្នឹងទៅទទួលទានបាទអញ្ចឹងណាអញ្ចឹងគួរកលេចទៅមើលនៅអតិថិភាពទូទៅនៅក្នុងសង្គមវិញ
ថាមូលហេតុអីបានជាក្មេងឥឡូវខ្ញុំឃើញថាអ្នកខ្លះជាថាញ៉ឺក្មេងឥឡូវវាកាចសាហាវម៉េះអញ្ចឹងខ្ញុំអានខ្ញុំសុំសរសើរអាដាមហងជុនរងរដ្ឋមន្ត្រីក្រសួងអប់រំបាទគាត់យល់ច្បាស់អំពី sugar and human behavior បាទអញ្ចឹងពុះណាក់ណារឿងស្គាល់ដែលយើងអត់ស្គាល់ប្រភពហ្នឹងអញ្ចឹងវាពុះណាក់អញ្ចឹងបានជាសាលាទាំងអស់ហ្នឹងគាត់បတ်ស្គាល់ហ្នឹងគាត់បတ်នំដែលធ្វើពីស្គាល់ផ្អែមផ្អែមពេកគាត់បတ်អញ្ចឹងគាត់បတ်ហ្នឹងជាឱកាសរបស់យើងទាំងអស់គ្នាបាទជាឱកាសមុនផនយើងហ្នឹងដែលយើងធ្វើឲ្យយើងទៅលក់ទៅនឹងជាឱកាសរបស់យើងហ្នឹងអានេះតាមខ្ញុំមើលឃើញខ្ញុំឃើញជាឱកាសរបស់យើងបាទអរគុណលោកសវណ្ណដែលបានផ្ដល់កិច្ចពិសេសជាមួយ Daily Khmer ខ្ញុំចង់ងាកទៅតាក់ទងនឹងកិច្ចសន្យា contract farming ទៅលើកសិករវិញលោកបានផលិតឲ្យនំពេតាមហ្នឹងគឺថាចេញជារូបរាងឲ្យគឺផលិតចេញពីអង្គរសែនប្រអូបរបស់កម្ពុជាយើងក៏ប៉ុន្តែតាក់ទងនឹងការផលិតរបស់កសិករវិញលោកនឹងមានផែនការចងក្រងជាកិច្ចសន្យាយ៉ាងម៉េចជាមួយនឹងកម្ពុជាកសិករដើម្បីឲ្យនំលោកធានាបានគុណភាពបត្រំត្រូវច្បាស់លាស់ហើយអនុវត្តតាអនុលោមតាមបទដ្ឋានអន្តរជាតិពិសេសការទទួលទានទៅមិនមានជាតិគីមីអីជាដើមទៅបាទអរគុណនៅសំណួរនៃកិច្ចសន្យារបស់ contract farming ដែលរដ្ឋាភិបាលហើយនឹងក្រសួងកសិកម្មលោកចង់បានបំផុតដើម្បីធ្វើឲ្យស្ថិរភាពពួកកិច្ចសន្យាពាណិជ្ជកម្មកសិកម្មក្នុងការដាំដុះហ្នឹងគឺជារឿងមួយដែលថាបានជំរុញយូរមកហើយប៉ុន្តែខ្ញុំឃើញថាវាមិនទាន់ដល់បានល្អទេមូលហេតុដោយសារអ្នកទទួលទានហ្នឹងអត់ទាន់បានស៊ីជម្រៅនៅលើគុណភាពនៃអង្គរហើយនឹងគុណភាពនៃកាបូនីត្រាតបាទពីពួកគាត់នៅតែគិតស្មានថាអង្គរណាក៏ដូចអង្គរណាទិញយកទៅញ៉ាំក៏បានហើយអត់និយាយទីបំផុតទៅគាត់ឈឺអញ្ចឹងអញ្ចឹងការធ្វើកិច្ចសន្យានៃការដាំដុះហ្នឹងលុះត្រាតែmarketing demand ហ្នឹងវារៀងឡើងខ្ពស់បន្តិចបាទមកហ្នឹងបានយើងធ្វើបានតែដល់ពេលឥឡូវនេះសប្តាហ៍ថ្ងៃនេះខ្ញុំឃើញថាអា supply demand ណាជាងការផ្គត់ផ្គង់នឹងវាមានចំនួនច្រើនជាងអនុម្រូវការបាទដែលអញ្ចឹងហើយដែលជាមូលហេតុនឹងហើយបានជាកិច្ចសន្យានឹងមិនទាន់ជាទលំទលាយទេទោះបីយើងបានធ្វើច្រើនហើយនៅក្នុងសហព័ន្ធស្រើអង្គរយើងក៏ឃើញថាបាត់ដើរកាណាដាច្រើនហើយពួកអីមើលចុងក្រោយនេះខ្ញុំឃើញថាខាងកំពង់ប្រាសាទអីនេះក៏គាត់ចូលធ្វើដែរចូលធ្វើជាមួយនឹងកិច្ចសន្យាដាំដុះតែអញ្ចឹងទៅកាលណាតម្លៃហើយនឹងគុណភាពកាន់តែទទួលស្គាល់អញ្ចឹងធ្វើឲ្យខាងក្រុមហ៊ុនទាំងអស់នឹងឈានដាំដុះនេះបើភ្នែកខ្ញុំមើលគឺថាតម្រូវកិច្ចសន្យាដាំដុះនឹងដើរក្នុងពេលដ៏ខ្លីហ្នឹងមកពីព្រោះប្រសិនបើគាត់មិនធ្វើគឺអត្ថប្រយោជន៍គាត់ខាតទាំងអស់យើងគាត់តែមានការរួមចំណែក
វិនិយោគពីផ្សេងជនបានច្រើននេះដើម្បីឲ្យកិច្ចសន្យាកសិកម្មនឹងយើងដើរទៅមុខកន្លងទៅខ្ញុំបានសម្ភាសជាមួយឥដាមរដ្ឋមន្ត្រីវិសុខុនឥដាមបានបញ្ជាក់ដែរថាសំខាន់ណាស់ក្នុងការចងក្រងជាសហគមន៍ជា contract farming ហើយវិស័យកសិកម្មគឺជាចន្ទុលមួយក្នុងការរុញឲ្យវិស័យកសិកម្មយើងអាចដើរទៅមុខហើយប្រកបទៅដោយនិរន្តរភាពលោកសវណ្ណយល់យ៉ាងដែររៀងមិនអានឹងជារឿងដល់ត្រឹមត្រូវបំផុតដែលលោកបានលើកមកពីព្រមវិស័យឯកជនដើរតួនាទីដ៏សំខាន់ក្នុងការធ្វើកិច្ចការហ្នឹងពីព្រមវិស័យឯកជនដូចខ្ញុំបានផ្ដោតអារម្មណ៍ទៅលើតាអង្គដែលមាន certify អញ្ចឹងខ្ញុំផ្ដោតអារម្មណ៍ខ្លាំងទៅលើរឿងហ្នឹងដូច្នេះអញ្ចឹងទៅយើងកិច្ចអត់ផុតទេត្រូវតើតាធ្វើកិច្ចសន្យាដាំដុះដើម្បីរក្សាគុណភាពហើយនិងនិរន្តរភាពនៃទំនិញរបស់យើងនៅលើទីផ្សារដើម្បីធានាជូនអតិថិជនអញ្ចឹងកិច្ចមិនផុតទេកិច្ចសន្យាក្នុងការដាំដុះចាប់ផលិតរបស់យើងរាល់ថ្ងៃកសិករយើងធានានិរន្តរភាពឬគុណភាពបានកម្រិតណាលោកសុវណ្ណជាកសិករយើងអង្គការផលិតសប្តាហ៍ថ្ងៃខ្ញុំឃើញថាកសិករយើងផលិតបានល្អកសិករខ្ញុំសូមសរសើរហើយការផលិតរបស់យើងដូចជាมันមានអ្វីជាបញ្ហាទេគាត់ថាបាទគុណភាពយើងធ្វើបានអញ្ចឹងយើងធ្វើបានទេបញ្ហាគឺបញ្ហាតាមខ្ញុំដឹងគឺបញ្ហានឹងតម្លៃឯងអញ្ចឹងណាបញ្ហាតម្លៃឯងតែបើថាគុណភាពគឺយើងឈរលំដាប់លេខ1តែបើសិនជាតម្លៃគាត់អាចនេះគាត់អាចថាពេលខ្លះគាត់ចង់បានធូរថ្លៃអញ្ចឹងទៅគាត់ងាកទៅរក54 51អញ្ចឹងមកបាទអញ្ចឹង54 51ហើយនឹងសែនកោបគឺក្របគឺសឹងថាដូចគ្នាសឹងតែ 100% តែតម្លៃខុសគ្នាឆ្ងាយបាទក្នុង1តោនខុសគ្នាប្រហែលជាជាង200ដុល្លារជិត300ដុល្លារបើអញ្ចឹងទៅនេះហើយដែលជាចំណុចមិនល្អរបស់អ្នកទទួលទានហើយក៏ជាចំណុចមិនល្អសម្រាប់អ្នកអាដាប់នោះអញ្ចឹងចំណុចអត់ល្អទាំងអស់ដោយសារក្របពីរហ្នឹងវាដូចគ្នាពេកក្របពីរហ្នឹងវាដូចគ្នាពេកហើយទីសាពេកខ្លះគាត់ពិបាកលក់ដោយសារអ្នកអង្ទិញគាត់សួររហូតតែរៀងធូថ្លៃតិចមកបាទអញ្ចឹងទៅបានជាហើយអ្នកលក់អ្នកទិញហ្នឹងគាត់អត់សូវខ្វល់រឿងសុខភាពគាត់ទេគាត់បាទគាត់ធរណាគាត់ចង់បានថាហើយធូថ្លៃតិចមកឲ្យហូបបានដូចគ្នាបាទបានច្រើនទៅបានហ្នឹងហើយហើយដល់អញ្ចឹងទៅគាត់អត់ដឹងពីគុណភាពທາງហូបហើយវាមានថាកម្លាំងរាងកាយមាំមួនហើយអាចធ្វើការអីបានល្អហើយសុខភាពល្អគាត់អត់ទាន់ដឹងអញ្ចឹងគាត់គិតថាធ្វើម៉េចឲ្យតាបានហូបមកប៉ិនជាទម្លាប់របស់កសិករលោកសវណ្ណយល់យ៉ាងម៉េចពពោះលោកក្នុងនាមអ្នកដែលលោកធ្វើការជាមួយកសិករស្និទ្ធដែរលោកធ្លាប់ចុះច្រើនជាមួយនឹងកសិករការដាំដុះអាទម្លាប់គាត់ដាំដុះរងថ្ងៃហ្នឹងរឿងស្រូវហ្នឹងយ៉ាងម៉េចទៅដូរទម្លាប់ហ្នឹងឬក៏នៅតែទម្លាប់ប្រើប្រាស់ទៅថាចង់បានល្អទៅទិញជីគីមីយកមកប្រើដើម្បីឲ្យបានគុណភាពអាហ្នឹងយ៉ាងម៉េចលោកសវណ្ណអាចជម្រាបជូនទស្សនិកជនតិចបានបាទចំណុចហ្នឹងសំខាន់អរគុណច្រើនបាទអញ្ចឹងសូមអរគុណហើយនឹងសូមមុននឹងឆ្លើយសំណួរហ្នឹងក៏ខ្ញុំសូមអភ័យទោសបាទហើយចំពោះការឆ្លើយរបស់ខ្ញុំអញ្ចឹងឬមួយក៏ប៉ះពាល់ទៅសូមអភ័យទោសតាំងកពិតកសិករអ្នកផលិតគឺកសិករមានការយកចិត្តទុកដាក់បាទកសិករត្រូវបានបង្រៀនដោយក្រសួងកសិកម្ម
ស្ដីពីការប្រើប្រាស់ជីនិងថ្នាំកសិកម្មចឹងកសិករចេះច្បាស់ក្នុងការផលិតស្រូវប្រសិនបើកសិករមិនចេះផលិតស្រូវទេអង្គការខ្មែរបាទមិនត្រូវបានគេទទួលស្គាល់នៅលើឆាកអន្តរជាតិតាមការប្រឡងទេហើយអង្គការល្អនេះសួរថាបានមកពីណាអង្គការល្អនេះគឺបានមកតាំងពីការធ្វើពុជគ្រឹះហើយពុជគ្រឹះនេះចេញពីក្រសួងកសិកម្មដែលសម្ដេចដេជោលោកបានធ្វើអាកសាងកាត់ឌីនៅឆ្នាំបាទ1999ឆ្នាំ2000លោកសំផតបាទអញ្ចឹងដោយសារពុជគ្រឹះហ្នឹងពុជគ្រឹះនៃកសិកម្មហើយនឹងរដ្ឋាភិបាលលោកបានរៀបចំហ្នឹងបានកសិករមានពុជគ្រឹះយកទៅផលិតបាទអញ្ចឹងកសិករទាំងអស់គឺចេះមកតាមរយៈក្រសួងពាណិជ្ជកម្មតាមរយៈក្រសួងកសិកម្មកសិករចេះច្បាស់តែខ្ញុំខ្លាចបំផុតគឺអ្នកហូបទេបាទអត់គិតហោតាណាថោកថោកប៉ុន្តែកសិករក៏ស្គាល់ប្រភពជាតិហូបដែរកសិករលោកខំដាំចងប់ណាកសិករក៏ខំផលិតឲ្យល្អហើយដល់ពេលទីបំផុតអ្នកហូបហោថោកថោកហើយដល់អញ្ចឹងទៅរហូតដល់អ្នកលក់ខ្លះគាត់ពិបាកគាត់ជឿថាទិញលក់បាទពួកគាត់រហូតថោកសំបីថាអាលក់ល្អដូចខ្ញុំចាញ់អ្នកលក់អត់ល្អទេតែស្អាអ្នកលក់អាល្អហ្នឹងលក់អត់ស្ដាច់ទេបាទលក់បានតិចហ่ะអញ្ចឹងអាលក់អត់ល្អលក់ឲ្យធូរថ្លៃបានច្រើនជាងពួកមនុស្សពេជ្រច្រើនអត់យល់ពីអាកាបូនីត្រាតបាទដោយសារការផ្សព្វផ្សាយរបស់យើងមិនបានទូលាយហើយដល់អញ្ចឹងទៅជាហេតុធ្វើឲ្យគាត់ហ្នឹងស្មានស្មានថាអង្គហ្នឹងវាដូចតែគ្នាមិនមែនដូចគ្នាទេវាខុសគ្នាតាំងបណ្ណេះនោះខុសគ្នាតាំងគ្រាន់ថាមួយជ្រុងឯងប្រមូលផលហើយគេយកមកវិចខ្ចប់យកមកសម្ងួតយកមកវិចខ្ចប់ត្រឹមទៅគេទុកដាក់ក្នុងឃ្លាំងគេមានសិនជាក់មានអីចឹងទៅហើយឃ្លាំងគេគ្រប់គ្រងត្រឹមទៅអញ្ចឹងហើយដល់ពេលអង្គខ្លះដាក់លក់តាមចាំខ្នល់ទៅដីហុយអញ្ចឹងកាបូនអ៊ីត្រាតហ្នឹងវាហើរទៅបាត់ហើយបាទវាមិនមែនហើរទៅបាត់នៅពេលច្រកបាវហាមាត់បាវលក់តាមខ្នល់តាមអីចុះបាទវាហើរបាត់នៅពេលកិនហើយគ្រាន់តែបាក់ហ្នឹងក៏វាហើរបាត់ហើយអញ្ចឹងតើតាស្គាល់នៃកាបូនអ៊ីត្រាតតើកាបូនអ៊ីត្រាតវាមានប្រភពមកពីណាហើយវាមានតួនាទីជាស្អីវាមានតួនាទីទេតើតាស្គាល់ហ្នឹងមិនអត់ស្គាល់ហ្នឹងទេអញ្ចឹងគាត់ចេះទិញហូបឲ្យតាបានហូបឲ្យតាឆ្អែតប៉ុនកសិកម្មទីផុតទៅយ៉ាងម៉េចឥឡូវប្រជាពលរដ្ឋកម្ពុជាយើងអ្នកធ្វើកសិកម្មខ្លះជាអ្នកមានខ្លះឬក៏នៅតែក្រពួកកន្លងទៅគេធ្លាប់លើកឡើងថាកសិករធ្វើស្រែខំចងល់ប៉ុន្តែទៅមានតែឈ្មោះវិញដែលយកអង្គពីកសិករទៅលក់អាហ្នឹងយ៉ាងម៉េចលោកសវណ្ណជាមួយអាហ្នឹងតាមយោបល់ខ្ញុំចេះវិញទេណាតាមយោបល់ខ្ញុំធ្លាប់កំណត់ដែរខ្ញុំធ្លាប់ជួបអ្នកដែលនិយាយអញ្ចឹងនៅលើព័ត៌មានសង្គមឬព័ត៌មានសង្គមអញ្ចឹងណាប៉ុន្តែខ្ញុំឃើញជាទូទៅកសិករដែលមានចងក្រងជាសហគមន៍ក៏អាចមានបញ្ហាដែរគាត់អាចមានបញ្ហាដោយសារកសិករដែលមាននៅក្នុងសហគមន៍ក៏ទទួលបានព័ត៌មានពេញលេញស្ដីពីការដាំដុះស្ដីពីការប្រប្រាស់ពូជស្ដីពីការប្រប្រាស់អីថ្នាំកសិកម្មគាត់ចេះទាំងអស់ប៉ុន្តែតម្លៃដែលគាត់បានមកអីបាទតម្លៃទីផ្សារក៏ល្អប្រកបអញ្ចឹងបញ្ហាតែកសិករលោកដាំរីរងទៅ
ឯកជនខ្លួនគាត់បញ្ហាខ្លាច់អ្នកខ្លះគាត់មិនមែនជាអ្នកកសិកម្មទេណាគាត់មិនមែនជាកសិករទេណាគាត់គ្រាន់តែអ្នកថាហ្នឹងធ្វើហិកតាអញ្ចឹងទៅឧទាហរណ៍មែនទេគាត់ផែនគាត់អត់មានដីធ្វើស្រែទៀតគាត់ជាថាបាទគាត់ជាតថាទេតែបើសិនជាមានបញ្ហាហ្នឹងកើតឡើងគួរសួរគាត់អញ្ចឹងបាទខ្ញុំសួរថាគាត់នៅណាហើយគាត់នៅសហគមន៍ណាហើយគាត់មានចូលជាសមាជិកសហគមន៍គេអត់ចឹងតោះតើសួរគាត់ទៅសែកទៅដើម្បីគាត់ចេះតែសែកសែកទៅដើម្បីវាយប្រហារទៅលើបំពេញយ៉ាងចឹងណាបំពេញសង្គមហ្នឹងតែប៉ិនលោកសវណ្ណធ្លាប់ដើរចុះជាមួយកសិករច្រើនលោកដឹងថាអ្វីដែលជាការពិតសំខាន់មូលដ្ឋានជាមួយកសិករកសិករយើងដឹងថាអ្នកធ្វើពិតប្រកបកសិករសម័យនេះមិនមែនដូចកសិករសម័យមុនទេមិនមែនជាថាឯងធ្វើស្រែដែរប៉ុន្តែទីបំផុតយកព័ត៌មានអ្វីបំពេញបាយកសិកម្មហើយគណៈដែររដ្ឋាភិបាលលោកខំអបសេកជនក៏ខំដែរអ្នកដែលគេប្រឹងប្រែងជួយលើកស្ទួយការដាំដុះហើយធ្វើម៉េចយើងឲ្យអង្គយើងវាកាន់តែល្អហើយកសិផលយើងលក់បានទីផ្សារហើយកសិករយើងអ្នកដាំស្រូវក៏ខ្លាចជាអ្នកមានដែរបាទមានទាំងអស់ហើយខ្ញុំមានប្រសាថាមានអ្នកលក់អង្គគាត់អ្នកធ្វើមានទេអ្នកឥឡូវទៅមើលថាណាមានទ្រព្យច្រើនយ៉ាងណាបាត់ដឹងបាទឥឡូវបើលោកសវណ្ណជើញទៅមូលដ្ឋានហ្នឹងលោកឃើញផ្ទះមួយក៏មានឡានកូឡាឬក៏ឆ្លាមឬក៏ម៉ូតូ2-3វាខុសពីការ20ឆ្នាំមុនជាងដែលយើងអត់ល្អមិនទាន់មានសុខសន្តិភាពយើងមានបញ្ហាគឺថាខោបបាក់អញ្ចឹងយើងក្នុងដំណាក់កាលអត់មានទេប្រែងបាត់ឥឡូវខុសពីមុនឆ្ងាយណាខុសមុនឆ្ងាយអត់យ៉ាងនៅមានម៉ូតូ2គ្រឿងក្នុងផ្ទះហើយផ្ទះស្អាតទៅឥឡូវអូអត់មែន2គ្រឿងទេម៉ូតូឡានហ្នឹងអឺផ្ទះរបស់កសិករខ្ញុំធ្លាប់និយាយតែមើលតែមកក្លំមកចាញ់ផ្ទះរំត្រីហ្មងបាទគាត់មានផ្ទះគាត់មានអីនៅគាត់មានផ្ទះគាត់មានលំបងគាត់មានឡានជិះបើនិយាយរួមមើលតាំងក៏ពិតទៅបើនិយាយពីរឿងស្តង់ដារនៃការ living នៃស្តង់ដារនៃការរស់នៅវិញខ្ញុំថាប្រហែលជាមិនចាញ់បរទេសទេពីព្រោះមធ្យោបាយនៃការធ្វើដំណើរក៏មានមធ្យោបាយនៃការតាក់ទងក៏មានហើយពីពិសេសនេះគឺសេរីភាពខាងហិរញ្ញវត្ថុលុយកាក់ឲ្យគាត់ចាយក៏គាត់មានគ្រប់បាយគាត់មានហូបគ្រប់អញ្ចឹងខ្ញុំឃើញថាទៅកាប់ទេលុយទេអីក៏ស្រួលមានសេវាកម្មអត់មានបាក់ទេអត់មានបាក់ទេនៅតែថាយើងមានសុខសន្តិភាពដែរសន្តិភាពសំខាន់ដែលធ្វើឲ្យទាំងលោកសវណ្ណទាំងខ្ញុំអាចអង្គុយនិយាយគ្នាបានយើងអាចផ្ដល់ព័ត៌មានទៅដល់ប្រជាពលរដ្ឋយើងដល់អ្នកដែលរកស៊ីអង្គរដូចនេះពិសេសហើយឃើញនូវគុណតម្លៃលោកខំនេះអំពីការកែឆ្នៃពេលទៅនំបានអានឹងជាឱកាសដែលយើងត្រូវរួមគ្នាដើម្បីកសាងប្រទេសជាតិជាមួយគ្នាលោកយ៉នសេវ័នលោកមានមោទនភាពនៅពេលលោកចូលជ្រើសក្នុងវិស័យកសិកម្មចូលជ្រើសជាមួយកសិកររឿងការកែឆ្នៃអង្គរហើយលោកដឹងអំពីរឿងអង្គរច្រើនមានជាតិស្អីជាតិស្អីទៀតហើយនេះជាមោទនភាពលោកទេនៅពេលលោកខ្ញុំពិតជាអរគុណដល់រាជរដ្ឋាភិបាលអ្វីៗដែលល្អគឺមិនមែនកើតឡើងនៅខ្ញុំខ្ញុំទេគឺកើតឡើងដោយរាជរដ្ឋាភិបាលនៃការខិតខំប្រឹងប្រែងទាំងអស់គឺតាំងជាពិសេសហ្នឹងគឺការទេថារចនាសម្ព័ន្ធផ្លូវស្ពានថ្នល់អញ្ចឹងណាអញ្ចឹងការល្អល្អដោយព្រមគ្នាអញ្ចឹងខ្ញុំក៏មានមោទនភាពដែរក្នុងនាមជាពលរដ្ឋម្នាក់បាទហើយអាចផលិតនំបានហើយខ្ញុំគ្រាន់តែគិតក្នុងចិត្តថាអន់បំផុតខ្ញុំអាចព្រោះនំនេះជូនម្ដាយខ្ញុំពិសាបានបាទហើយម្ដាយខ្ញុំក៏ជាអ្នកកើតទឹកនំផ្អែមដែរហើយម្ដាយខ្ញុំក៏មានសុខភាពល្អដែរច្រើនមែនតើអញ្ចឹងខ្ញុំសប្បាយចិត្តរហូតដល់ថាឆ្នាំនេះខ្ញុំមានផលិតផលថ្មីនេះសម្រាប់សែនជីដូនជីតាខ្ញុំទៀតអញ្ចឹងយើងមានមោទនភាពមែនតើសម្រាប់ជីវិតដែលយើងអត់មានអីសោះអញ្ចឹងយើងខ្លាយមកជាអ្នកធ្វើបានអញ្ចឹងខ្ញុំពិតជាមានមោទនភាពសម្រាប់ចែក
ទុកជាអនុស្សាវរីយ៍តកូនតចៅហើយនឹងចូលរួមចំណែកធ្វើឲ្យសុខភាពប្រសើរឡើងនៅក្នុងសង្គមដែលយើងកំពុងប្រឈមនឹងបញ្ហានៃអាហារូបត្ថម្ភអញ្ចឹងខ្ញុំពិតជាមានមោទនភាពក្នុងនាមជាពលរដ្ឋរបស់កម្ពុជាសែនអគ្គលោកសវណ្ណប្រៃខ្ញុំគ្មានសំណួរអីទៀតទេហើយអាចជាសារលោកចុងក្រោយទៅកាន់បងប្អូនជនរួមជាតិពិសេសប្រជាពលរដ្ឋយើងហើយនឹងទស្សនជននៅកំពុងទស្សនាលោកមានអីសំខាន់ទៅកាន់គាត់ក្នុងគណៈគាត់បានឃើញផលិតផលថ្មីរបស់លោកពិសេសលោកបានគិតទុកយូរហើយរំចេញនំប្រភេទហ្នឹងមួយចេញពីអង្គរសែនក៏អូបហើយអង្គរហ្នឹងក៏អូបមែនហើយជាប់លេខ1ពានរង្វាន់តែមិនធ្វើនំឈ្ងុយទៀតអញ្ចឹងលោកអាចថាជា2 3នាទីចុងក្រោយសូមជួយលោកញ៉ាជាយោបល់របស់ខ្ញុំដូចជាដដែលដដែលខ្ញុំសូមផ្ដាំទៅកសិករទាំងអស់សូមកុំលក់ដីបាទហើយដីខាងមុខបើតាមភ្នែកខ្ញុំមើលឡើងថ្លៃច្រើនណាបាទអញ្ចឹងទៅទោះបីយ៉ាងមិនក្ដោយគឺត្រូវតែទុកដីសម្រាប់ធ្វើកសិកម្មពួកដីកសិកម្មជាលទ្ធភាពនៃកសិកម្មវាមានលំហោនៃចលនាលុយប្រសើរជាងប្រទេសនាំប្រេងចេញទៅទៀតពីព្រោះយើងជាអាហារមុខងារមិនមែនយើងផលិតអាហារដែលមិននេះគឺនំនេះហើយនឹងអង្គររបស់កម្ពុជានឹងคล้ายទៅជា functional food បាទអញ្ចឹងអាហារបំរើឲ្យមុខងារនៃសរីរាង្គអញ្ចឹងទេមានសារៈសំខាន់ណាស់ក្នុងការធ្វើឲ្យជីវិតកាន់តែលូតលាស់បានល្អធំធាត់ទាំងរាងកាយនិងស្មារតីអញ្ចឹងជាឱកាសរបស់ប្រទេសកម្ពុជាហើយអញ្ចឹងខ្ញុំផ្ដាំតាប៉ុណ្ណឹងសូមថាកុំលក់ដីស្រែឲ្យសោះទុកដីធ្វើស្រែសម្រាប់ជីវិតទៅថ្ងៃមុខពីព្រោះរបស់យើងថ្លៃហើយរបស់យើងល្អហ្នឹងខ្ញុំសូមផ្ដាំថាប៉ុណ្ណឹងទេបាទពួកប្រទេសយើងទៅមុខឯងបាទអរគុណលោកសវណ្ណដែលបានផ្ដល់កិច្ចសន្ទនាជាមួយ Daily ខ្មែរអរគុណលោកច្រើនអរគុណបាទទស្សនជនជាទីមេត្រីមុននេះលោកអ្នកបានទស្សនាឲ្យការលើកឡើងរបស់លោកយ៉នសវណ្ណដែលលោកពន្យល់អំពីគំនិតច្នៃប្រឌិតនៃការកែច្នៃអង្គរសែនក្រអូបដូចជាផលិតផលនំដែលកំពុងតែនឹងឈានទៅលក់នៅទីផ្សារកម្ពុជាហើយកិច្ចសិភាននេះគឺជាទស្សនៈទានមួយឆ្លុះបញ្ចាំងអំពីគំនិតច្នៃប្រឌិតរបស់កូនខ្មែរដែលលោកប្រឹងប្រែងយកអង្គរសែនក្រអូបរបស់កម្ពុជាដើម្បីយើងកែច្នៃផ្គត់ផ្គង់ក្នុងទីផ្សារក្នុងស្រុកក៏ដូចជាអាចនឹងមានមហិច្ឆតានាំចេញទៅកាន់ទីផ្សារអន្តរជាតិផងដែរបាទដោយសារពេលវេលាខ្លីនៅពេលនេះយើងខ្ញុំទាំងពីរនាក់សូមអរគុណនិងសូមជម្រាបលាអរគុណ